xua đây là tao này mình laptop mà tắt chọn luôn mà này do mà nhom tên brother nhưng mà to chu Windows mà mượn pram pon riêng nơi gót hay năng bây giờ cái pipom pram rồi đã cầm thi Capimero cặp Sky license key P5 trầm tại $5 nơi gót ok nên ở đây complete chui tinh laptop thay mây nơi gót phong đã đỡ brand MSI là số đây là còn là nhà nơi rụp hiệp laptop nắng trôi mà can page máu giờ nên chạy đầm lại chu này ở khnia ok brother đi cái chia mà sân spike $460 bà spike $460 ได้ดำลายบอททอมเชียร์ประเภทบอทB76บ่าบอททอมB76บอทนี่ยังไทม์เลยบอทนั้นบ่า406นั้นคืออัดเมียนบอทนั้นเต้แต่เมียนบอทตุ้ยปันท้ายอันนี้คือไทม์เลยยังไทม์เลยบอททอมอ่ะบ่าแอดเลยบอททอมให้หนังไทม์เลยสมบอกแค่ทอมนี่บ่าสมบอกแค่นี่สมบอกแค่นี่คือเชียร์ประเภทสมบอกแค่ได้บ่าเมียนเพลิง RGBอันนี้วีสบอกแค่นี้วี RGB ตั้งข้างมุกปีเนี่ยบ่าข้างมุกปีนั้นเพลิง RGB ข้างมุกให้นั่งเพลิง RGB นั่งจุ่มเฮียงข้างกราวปรมแตงเพลิงแฟน RGB จำนวนใบกรอบนี่vậy tới fan tầng 2เพลิงใบนั้นตาง5เพลิงใบนั้นสบอกแค่นั้นเพลิงវាគឺស្គាល់គ្នាតែម្ដងមិនថាស៊ីនកណៃមួយគ្នាវាស្គាល់គ្នាអញ្ចឹងយើងពេលយើងចុចប៊ូតុងនៅខាងលើបាទវាមានប៊ូតុងភ្លើងមួយនៅពេលយើងចុចដូរទៅគឺភ្លើងភ្លើងអាហ្នឹងគឺដូរដូចគ្នាតែម្ដងទាំងតង្ហាទាំងខេះបាទព្រោះតើសបកខេះខ្លះគឺអត់ទេភ្លើងខេះផ្សេងភ្លើងតង្ហាផ្សេងតែអានេះអត់ទេតង្ហាហើយនឹងខេះគឺស៊ីនកណៃគ្នាតែតង្ហានិងខេះណាភ្លើងគឺស្គាល់គ្នាអញ្ចឹងនៅពេលយើងចុចប៊ូតុងមួយគឺដូរភ្លើងដូរទាំងអស់តែម្ដងដូរទាំងតង្ហាដូរទាំងខេះគឺដូរដូចគ្នាតែម្ដងអញ្ចឹងអ្នកនរគ្នាដែលចង់បៀម៉ាស៊ីនបែបនេះអាចមករកបៀបាននៅកន្លែងក៏រក PC game បាទមិនថាអ្នកនេះយក spec មួយណាទេអាចតម្លើងថាបងវាយកបបធំថែមលុយប៉ុន្មានបើចង់បាន fan បើចង់បាន CPU fan CPU RGB ភ្លើងបានចង់ថែមលុយប៉ុន្មានឬក៏ចង់ថែម fan ភ្លើងអញ្ចឹងហើយយកសបកខេះអញ្ចឹងតើយើងត្រូវថែមលុយប៉ុន្មានហ្នឹងហើយអញ្ចឹងយើងមាន spec gold ដែលខ្ញុំបង្ហោះជារូបភាពដល់អ្នកទាំងអស់គ្នាមាន$460ពួកថ្មីបាទ$460 410 460 490អីខ្ញុំបង្ហោះចូល page យ៉ាងនេះអាចចូល page ទៅឃើញហើយបាទដូចចំពោះម៉ាស៊ីនមួយនេះគឺតម្លៃវាដើមគឺ460ដែលមាន spec i3 ជំនាន់9 RAM 8GB RGB ហើយនឹង VGA 1650បាទ1650 Gaming X ជាប្រភេទ VGA ភ្លើងតង្ហា2មានដោតភ្លើង6 pin ដែលមានកម្លាំងខ្លាំងជាងអត់ដោតភ្លើងបាទព្រោះ1650ខ្លះគឺតង្ហាតែមួយហើយអត់មានដោតភ្លើង6 pin ទេហើយក៏អត់មានភ្លើងកន្លែងនោះដែរហ្នឹងហើយកម្លាំងវាខ្សោយជាងអានេះបន្តិចបាទហើយអានេះគឺ warranty រយៈពេលពី1ឆ្នាំរហូតដល់3ឆ្នាំយើងប្រើសិតតែគ្រឿងល្អទាំងអស់ brother បាទសុខចិត្តប្រើខូចក្នុងគ្រឿងល្អគ្រាន់បើយើងប្រើខូចក្នុងគ្រឿងដែលមិនល្អហ្នឹងហើយនេះគឺជាគ្រឿងដែលថ្មីផ្ទាល់ធានាពីក្រុមហ៊ុនផ្ទាល់តែម្ដងដូចជា MSI 3ឆ្នាំ VGA ហ្នឹង board 3ឆ្នាំ CPU 1ឆ្នាំRAM នោះធានាពី GB 3ឆ្នាំបាទ power supply យើងប្រើសិតតែអានតិច brother warranty 1ឆ្នាំ SD Kingston អីឬក៏ GB warranty 3ឆ្នាំបាទ hard disk warranty 1ឆ្នាំអញ្ចឹងគឺការធានាមានត្រឹមត្រូវទាំងអស់នៅក្នុងម៉ាស៊ីនទាំងអស់នេះអញ្ចឹងយើងប្រើក៏អត់ព្រួយបារម្ភទេចំពោះការចំណាយលុយទិញបាទនៅកន្លែងក៏រក PC game ហើយបើសិនជាប្រើផុតធានាខូចថ្ងៃក្រោយទៅបាទយើងមានគ្រឿងបន្លាស់លក់ទៀតបាទចង់ទិញគ្រឿងបន្លាស់អីខូចអីយើងមានដេកដូរទាំងអស់បាទព្រោះម៉ាស៊ីនខ្លះបៀតម្លៃទូថ្លៃខ្លះស្រីចាស់គឺអត់មានគ្រឿងបន្លាស់ដូរទេអ្នកនេះទិញហើយចប់មកខូច power នឹងទៅរក power ដូរនរណាទេបាទអញ្ចឹងខ្ញុំអត់យកអានោះមកលក់ទេព្រោះពេលយើងមកលក់ទៅវាពិបាកដល់ភ្ញៀវអញ្ចឹងអ្នកនេះបៀម៉ាស៊ីននៅក៏មិនថាថ្មីក៏ដោយមិនថាមកទឹកក៏ដោយមិនថាមកទឹកលេខថ្មីក៏ដោយគឺយើងមានភាពងាយស្រួលក្នុងការរកគ្រឿងបន្លាស់ផងហើយមានការធានាជូនត្រឹមត្រូវពេលដែលមានបញ្ហាគឺយើងដូរថ្មីជូនតែម្ដងនៅក្នុងពេលធានាអូខេកុំឲ្យយើងធ្វើទឹកចូលកុំឲ្យយើងធ្វើឆេះធ្វើទឹកកំពុបចូលអីចឹងណាអាហ្នឹងរឿងផ្សេងហើយកន្លោនោមដៃហ្នឹងទៅងឹតមុខចឹងអូខេអ្នកនរគ្នាអ្នកនរគ្នាចង់ទិញកុំព្យូទ័រថ្មីអាចមករកទិញបាននៅកន្លែងក៏រក PC game យើងមានរៀបជារៀងរាល់ថ្ងៃបាទយើងមានរៀបជារៀងរាល់ថ្ងៃហើយខ្ញុំនឹងព្យាយាមថតវីដេអូបង្ហាញពីspec តម្លៃពីការដំឡើងខេះបែបម៉េចពីការនេះពូខេះប្លែកៗចឹងណាឬក៏អ្នកខ្លះក៏យកតម្លៃប៉ុណ្ណេះ400ប៉ុន្តែក៏តម្លើងបោធំស្អាតហើយក៏តម្លើងខេះស្អាតចឹងទៅហ្នឹងហើយអញ្ចឹងខ្ញុំចេះឲ្យជាវីដេអូទៅសម្រាប់អ្នកនរគ្នាមានគំនិតឬក៏មានថានឹកឃើញថាអូមានចង់បានរៀងចេះចង់បានរៀងចេះអញ្ចឹងណាហ្នឹងហើយអានឹងផ្ដល់ជាយោបល់គំនិតអញ្ចឹងទៅអូខេអ្នកនរគ្នាចឹងអ្នកនរគ្នាចង់